សូមស្វាគមន៍និងសូមជម្រាបសួរមកកាន់ Channel BK Media ថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរថយន្តប្រភេទពួក Deepal S05 សម្រាប់បងប្អូនដែលគាត់ប្រើ Channel version បាទហើយគាត់ចង់ជាមួយនឹងបាទធ្វើការក្តោបកញ្ចក់ឬក៏ចង់សេរីកញ្ចក់នេះបាទកញ្ចក់មើលខាងក្រោយឆ្វេងស្ដាំបាទដឹងទៅកន្លែងណាអញ្ចឹងអាចយើងសេរីបានពីរវិធីទី1បងប្អូនអាចចូលមកកន្លែង App Car Controller នេះក៏បានឬក៏បងប្អូនអាចចូលមកកាន់ System គេក៏បានបាទរូបឡាននេះតទៅទៀតបងប្អូនអូតរកពាក្យថា Body បាទហើយបងប្អូននឹងឃើញឡើយនេះគេដាក់ថា driver seat adjustment and memory បងប្អូនចុចសញ្ញាព្រួយនេះមកហើយបងប្អូននឹងឃើញកន្លែងនេះដាក់ថា external បាទ mirror អញ្ចឹងកន្លែងនេះគឺជាកន្លែងសេរីបាទដៃកញ្ចក់បាទឆ្វេងស្ដាំរបស់យើងអាចចូលលេនេះក៏បានឥឡូវខ្ញុំចេញមកវិញសម្រាប់ងាយស្រួលសម្រាប់បងប្អូនដែលគាត់ជិះរថយន្តនឹងហើយគាត់ចង់ចូលកន្លែងមុខងារមិនទេអញ្ចឹងគាត់អាចចុចនៅលើកន្លែង app car controller នេះក៏បានបាទនេះគេហៅថា car controller បាទអញ្ចឹងបងប្អូនចូលមកកន្លែងរូបកញ្ចក់នេះមកបាទអញ្ចឹងវាមកដល់កន្លែងទីតាំងនេះតែម្ដងបាទអញ្ចឹងគេប្រាប់អំពីវិធីសេរីបើសិនជាបងប្អូនចង់សេរីបាទនេះក៏ឲ្យប្រើប៊ូតុងឆ្វេងស្ដាំឬចុះក្រោមនេះស្ថិតនៅខាងស្ដាំដៃបាទនេះប៊ូតុងនេះបាទប៊ូតុងនេះបាទអញ្ចឹងយើងអាចសេរីបានហើយនេះវិញគឺជាកន្លែងបញ្ជាឲ្យវាក្តោបឧទាហរណ៍ថាបងប្អូនកំពុងតែឈប់ចាំបាទគ្រួសារឬក៏ឈប់ឡានផ្លេតចង់ឲ្យកញ្ចក់របស់យើងហ្នឹងបាទកញ្ចក់ចំហៀងហ្នឹងក្តោបបាទយើងអាចក្តោបបាននៅពេលបងប្អូនចុចបាទខ្ញុំចុចនេះបាទនេះវាក្តោបចូលបាទអញ្ចឹងធ្វើឲ្យកញ្ចក់នេះវារួមតូចការពារកុំឲ្យអ្នកផ្សេងក៏ជិះមកប៉ះកញ្ចក់យើងបានអញ្ចឹងបើសិនជាបងប្អូនចុចមកវិញបាទខ្ញុំចុចexpand វិញមកបាទនេះបាទអញ្ចឹងបើសិនបងប្អូនចុច fold បាទវាបិទចូលបាទនេះយើងបើយើងចង់បើកធម្មតាគឺយើងបើកមកបាទនេះគឺជាវិធីបាទនៅពេលដែលបងប្អូនឈប់ឡានផ្លែទៅចង់ឲ្យកញ្ចក់នឹងបិទបាទខ្លាចគេប៉ះបាទបើសិនជាខ្លាចគេប៉ះទី2បើសិនជាបងប្អូនចង់សេរីកញ្ចក់នឹងដដែលបាទកញ្ចក់នឹងបាទឲ្យចុះក្រោមឡើងលើអីគឺយើងអាចសេរីបានអញ្ចឹងខ្ញុំឧទាហរណ៍ថាខាងស្ដាំដៃរបស់ខ្ញុំបាទនេះខាងឆ្វេងនេះខាងស្ដាំចុចខាងស្ដាំនេះមកនេះខាងឆ្វេងនេះខាងស្ដាំបាទអញ្ចឹងស្ដាំកន្លែងសេរីមិញដូចខ្ញុំយល់មុននេះកន្លែងសេរីបើសិនជាបងប្អូនចូលកន្លែងនេះមកបងប្អូនចង់សេរីបាទនេះកញ្ចក់វាកំពុងតែសេរីបាទឧទាហរណ៍ខ្ញុំចង់ឲ្យចុះក្រោមបាទនេះវាចុះក្រោមឲ្យឡើងលើគឺឡើងលើបាទឡើងលើបាទកញ្ចក់នេះគឺវាឡើងលើបាទអញ្ចឹងបើសិនជាបងប្អូនចង់សេរីលើខ្ពស់ក្រោមអីគឺបងប្អូនសេរីអាស្រ័យទៅលើកម្ពស់បងប្អូនជិះរថយន្តនោះបាទអញ្ចឹងនេះគឺជាវិធីសេរីនៅពេលដែលបងប្អូនសេរីហើយមិនបាច់សេវទេអានេះវាអត់មានសេវដូចជាកៅអីទេបើកៅអីយើងសេវបាទកៅអីបានយើងសេវប៉ុន្តែកញ្ចក់មិនសេវទេគឺវានៅជាប់នឹងទីតាំងនឹងតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនពេញចិត្តប៉ុណ្ណឹងហើយគ្រាន់តែខ្វែងមកចប់ហើយបាទអញ្ចឹងកញ្ចក់នេះគឺវានឹងនៅទីតាំងរបស់បងប្អូនសេរីនេះហើយបាទនេះគឺជាវិធីសេរីកញ្ចក់បាទមើលក្រោយឆ្វេងស្ដាំឬក៏បងប្អូនចង់បិទកញ្ចក់នៅពេលដែលបងប្អូនចូលប្រយុទ្ធមួយផ្លែតហ្នឹងកុំឲ្យគេប៉ះកញ្ចក់បងប្អូនក៏អាចចុចតាមនេះបានផងដែរបាទអញ្ចឹងបើមានការបង្ហាញកន្លែងណាលឺខ្វះខាតសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ Subscribe Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតសម្រាប់បងប្អូនណាដែលគាត់មិនទាន់បានជួយ Subscribe នោះបាទសូមជួយ Share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងនេះទៅកាន់អ្នកដែលគាត់បាទមិនទាន់ចេះប្រើ Option បាទសេរីកញ្ចក់ឬក៏ចុចឲ្យកញ្ចក់បិទបើកនេះឲ្យគាត់ចេះផងបាទជាចុងក្រោយសូមជម្រាបលាបងប្អូន